ដំបូងគឺចិនអាចវាយប្រហារទ្រង់ទ្រីតូចលើនាវាចម្បាំងអាមេរិកគឺចិនគ្រាន់តែគំរាមតែបើអាមេរិកវាយបកគឺសង្គ្រាមពេញទំហឹងនិងផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងសារព័ត៌មាន The National Interest ដែលជាសារព័ត៌មានវិភាគយុទ្ធសាស្ត្ររបស់កងទ័ពអាមេរិកបានបន្តរំលឹកការវិភាគរបស់ខ្លួនថាការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធនៅសមុទ្រចិនខាងត្បូងអាចនឹងកើតមានឡើងរវាងចិននិងអាមេរិកការប៉ះទង្គិចគ្នាដំបូងអាចនឹងមានទ្រង់ទ្រីតូចដែលកងទ័ពអាមេរិកនិងកងទ័ពចិនបង្ករឿងដាក់គ្នាដោយការបាញ់លើគ្នាទៅវិញទៅមកប៉ុន្តែកងទ័ពចិនជាអ្នកលបវាយលើនាវាចម្បាំងអាមេរិកបើអាមេរិកវាយបកកងទ័ពចិននិងបើការវាយលុកទ្រង់ទ្រីធំលើកងទ័ពអាមេរិកហើយបើអាមេរិកទប់មិនទាន់គឺជាជោគជ័យរបស់កងទ័ពចិនបែបនេះក្តីចិនទំនងនឹងមិនអាចយកឈ្នះឬមានប្រៀបលើកងទ័ពអាមេរិកដោយងាយងាយនោះទេលោកនុនបរិនជួននៅសេចក្តីប្រែសម្រួលបន្តក្នុងអត្ថបទរបស់សារព័ត៌មាននេះអ្នកជំនាញនិងអ្នកសង្កេតការជាច្រើនដែលតាមដានករណីចំនួនសមត្ថចិនខាងត្បូងសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពតានតឹងនិងអំពើប្រទុសរាយកើតឡើងជាខ្លាំងនៅតំបន់នោះរវាងប្រទេសមហាអំណាចធំពីរនេះចំណែកឯសារព័ត៌មានរបស់ចិន Global Times បានបញ្ឆេះសង្គ្រាមវោហាសាស្ត្រវិប្រហាមកលើសហរដ្ឋអាមេរិកពុំដែលដាច់ឡើយGlobal Times បានអត្ថាធិប្បាយថាប្រសិនបើទីក្រុង Washington បង្កប្រទុសរាយដោយការវាយប្រហារបាញ់រះទៅលើខ្សែទឹកព្រំដែនប្រទេសចិននោះគឺស្មើនឹងរំលោភលើដែនអធិបតេយ្យភាពនិងដែនសន្តិសុខរបស់ចិនគឺកងទ័ពចិននឹងសងសឹកវាយបកយ៉ាងសន្ធាប់តែម្ដងសារព័ត៌មាននេះបានវិភាគទៀតថានៅពេលដែលនាវាពិឃាតរបស់សហរដ្ឋអាមេរិកដែលកំពុងបើកបរលើដែនទឹកអន្តរជាតិគឺមិនជាបញ្ហាអ្វីច្រើននោះទេតែបើចូលដល់តែ12ម៉ៃមកខាងក្នុងដែនទឹករបស់ប្រទេសចិនគឺកងនាវាចិនអាចនឹងបើកបុកតែបើមិនដូចនេះទេគឺអាចនឹងបាញ់គម្រាមពីចម្ងាយដោយប្រើកំភ្លើងកំជ្រួចតែម្ដងក្នុងពេលនេះហើយបើនាវាអាមេរិកនៅតែមិនព្រមបើកចេញទៀតនោះគឺចិនគម្រាមបាញ់ច្រើនគ្រាប់ទៀតរហូតតែនាវានោះបើកចេញពីដែនទឹករបស់ចិនតែបើកងនាវាអាមេរិកបែរជាបាញ់តបវិញនឹងនាំឲ្យមានការបាញ់តដៃគ្នាបាញ់ផ្លោងដាក់គ្នានេះជាការវាយប្រហារគ្នាដែលនាំទៅរកសង្គ្រាមនៅតំបន់សមុទ្រចិនខាងត្បូងផ្ទុះឡើងតែម្ដងទាំងអាមេរិកនិងចិននៅពេលនេះបានប្រឈមមុខដាក់គ្នាខ្លាំងណាស់ទៅហើយនៅសមុទ្រចិនខាងត្បូងនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកដ៏ធំមួយគឺ USS Theodore Roosevelt អមដោយនាវាពិឃាតចំនួន5គ្រឿងបំពាក់ដោយកំជ្រួចនិងកំភ្លើងធំបានកំពុងតែបណ្តែតខ្លួននៅលើផ្ទៃសមុទ្រចិនខាងត្បូងដែលកងនាវានេះបានទៅដល់សមុទ្រចិនខាងត្បូងតាំងពីថ្ងៃសៅរ៍ទី15មិនមកនេះតែនៅពេលជាមួយគ្នានេះកងនាវាចិននិងកងយន្តហោះចម្បាំងរបស់ចិនក៏កំពុងបើកធ្វើសម្យុទ្ធនៅសមុទ្រចិនខាងត្បូងដែលមើលទៅគឺជាការបង្អល់កងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកក្នុងសប្តាហ៍នេះចិនបានធ្វើសម្យុទ្ធយន្តហោះចម្បាំងនិងនាវាចម្បាំងជាច្រើនគ្រឿងនៅលើលំហអាកាសនិងសមុទ្រចិនខាងត្បូងដែលសម្យុទ្ធនេះប្រព្រឹត្តទៅតាំងពីថ្ងៃទី27មករាហើយនឹងបិទបញ្ចប់នៅថ្ងៃទី30ឬក៏ថ្ងៃទី31មករាប៉ុន្តែសមយុទ្ធនោះត្រូវបានរៀបការមកថានៅឆ្ងាយពីតំបន់សមុទ្រដែលនាវាសហរដ្ឋអាមេរិកកំពុងដាក់ពង្រាយក្នុងពេលសមយុទ្ធនេះកងទ័ពប្រជាជនចិនបានបង្ហោះយន្តហោះទម្លាក់គ្រាប់បែក H6K ជាយន្តហោះទម្លាក់គ្រាប់បែកដ៏ធំបំផុតរបស់កងទ័ពរំដោះប្រជាជនចិនដោយវាបានហោះហើរលើលំហអាកាសសមុទ្រចិនខាងត្បូងហើយហោះហើរលើកងនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកទៀតផងនេះបើតាមការចុះផ្សាយនៃការធ្វើសេចក្តីរាយការណ៍របស់សារព័ត៌មានអាមេរិក The Financial Times ក្នុងស្ថានភាពដ៏ភ័យស្រួចនេះប្រធានក្រុមម្នាក់នៃកងនាវាសហរដ្ឋអាមេរិកគឺអនុស្នីយ៍ឯក Mike Kakwa បានថ្លែងថាយន្តហោះទម្លាក់គ្រាប់បែករបស់ចិនពិតជាមានវត្តមានហោះហើរលើលំហសមុទ្រចិនខាងត្បូងពិតមែនប៉ុន្តែនៅឆ្ងាយបន្តិចពីកងនាវាចម្បាំងរបស់អាមេរិកតែបែបណាក៏ដោយលោកអាងថាកងនាវាសហរដ្ឋអាមេរិកមិនបានចាត់ទុកព្រឹត្តិការណ៍នោះជាការគម្រាមកំហែងដល់កងនាវារបស់អាមេរិកធ្វើឲ្យតក់ស្លុតនោះទេប៉ុន្តែលោកអនុសេនីយ៍បានបញ្ជាក់ថាកងនាវាចម្បាំងរបស់អាមេរិកកំពុងតាមដានឃ្លាំមើលយ៉ាងយកចិត្តទុកដាក់បំផុតចំពោះសមយុទ្ធរបស់ចិនបើធ្លុះធ្លុយករណីណាមួយគឺជាការវាយបកសងសឹកកាលពីខែសីហាឆ្នាំ2020សហរដ្ឋអាមេរិកបានដាក់ពង្រាយរួចហើយនៅប្រព័ន្ធកំជ្រួចនិងអាវុធថ្មីថ្មីទំនើបទំនើបទើបផលិតដោយដាក់ពង្រាយនៅសមុទ្រចិនខាងត្បូងគឺអាចនឹងបាញ់កំទេចគោដៅហើយធានាបាននូវការលុបបាញ់ណាមួយពីភាគីម្ខាងទៀតនោះនាយសេនាធិការកងទ័ពអាមេរិកអដាមសេនីយ៍ចេមម៉ាក់ខុនវីបាននិយាយថា
សហរដ្ឋអាមេរិកបានដាក់ពង្រីរួចហើយនៅប្រព័ន្ធកម្ចាត់ជ្រួចនិងកម្ចាត់ដែលអាចបាញ់កំពិនលិចនាវាចម្បាំងរបស់ភាគីក្នុងពេលសង្គ្រាម អដាមសណៃរុនីអាងទេថាវត្តនោះបានសាក់បាញ់រួចរាល់អស់ហើអ្នកជំនាញផ្នែកយោធានិយាយថាកម្មជ្រួចនិងអាវុធថ្មីៗទើបតែផលិតនោះរបស់សហរដ្ឋអាមេរិកគឺមានលទ្ធភាពទប់ស្កាត់បាននៅអាវុធនិងកម្មជ្រួចរបស់ចិនទោះជាប្រភេទណាក៏ដោយនោះកម្មជ្រួចនិងអាវុធរបស់សហរដ្ឋអាមេរិកនឹងយកទៅដាក់ពង្រាយនៅតាមកោះជាច្រើនទៀតដូចជានៅកោះតៃវ៉ាន់កោះអូគីណាវ៉ាប្រទេសជប៉ុន កោះមួយចំនួនទៀតនៃប្រទេសហ្វីលីពីនម៉ាឡេស៊ីនិងនៅសមុទ្រចិនខាងត្បូងនេះតែម្ដងអដាមសណៃបានបញ្ជាក់ទៀតថាវត្តទាំងនោះនឹងដាក់ពង្រាយផងដែរនៅប្រទេសអូស្ត្រាលីប្រទេសញូហ្សេឡង់កូរ៉េខាងត្បូងឥណ្ឌាហើយអាចដាក់នៅប្រទេសថៃទៀតផងអ្នកជំនាញម្នាក់ផ្នែកសភាវុធរបស់ប្រទេសរុស្ស៊ីឡាវិញគឺលោកតំការ៉ាកូនិយាយថាបើយោងតាមអដាមសណៃម៉ាកកនវីល គឺសហរដ្ឋអាមេរិកបានកំណត់យុទ្ធសាស្ត្រជាក់លាក់ណាស់និងរឿងមមដែលចូលខ្លួនទៅពាក់ព័ន្ធនឹងចំនួនសមុទ្រចិនខាងត្បូងដោយសម្រេចដាក់ពង្រីកម្ចាត់ជ្រួចនិងអាវុធជាច្រើននៅតំបន់សមុទ្រចិនខាងត្បូងដែលធ្វើឲ្យតំបន់នោះងាយគ្រោះថ្នាក់និងភ័យស្រួយទៅរកសង្គ្រាមរវាងអាមេរិកនិងចិនក៏ថាបាន តែអ្នកវិភាគមួយចំនួនទៀតយល់ថាកម្មជ្រួចនិងអាវុធរបស់ចិនដែលថ្មីៗចុងក្រោយនេះផលិតនៅរុស្ស៊ីក៏មានលទ្ធភាពបាញ់ការពារនិងអាចទប់ទល់នឹងអាវុធទំនើបៗរបស់អាមេរិកបានផងដែរក្នុងស្ថានភាពដ៏តានតឹងនេះគេត្រូវមើលអំពីការវិវត្តនៃទំនាក់ទំនងចិននិងអាមេរិកតើវិវត្តយ៉ាងណាទៅហើយនៅពេលនេះឃើញថាកាន់តែធ្ងន់ទៅៗ នៅរយៈពេលចុងក្រោយនេះជាពិសេសចាប់តាំងពីអតីតប្រធានាធិបតីដូណាល់ត្រាំបានធ្វើដំណើរទៅរកការបោះឆ្នោតប្រធានាធិបតីរបស់លោកកាលពីខែវិច្ឆិកាឆ្នាំ2020មកនោះលោកត្រាំពេលនោះបានបញ្ឆេះឲ្យចិនខឹងសម្បាខ្លាំងណាស់ដូចជាការបញ្ជូនមន្ត្រីទៅកាន់ដែនកោះតៃវ៉ាន់ទីប៉ុងតាហ្គូនបានបញ្ជាឲ្យនាវាចម្បាំងបើកទៅច្រកសមុទ្រតៃវ៉ាន់ហើយត្រាំបានបន្ថែមទណ្ឌកម្មទៅលើចិនជាច្រើនទៀត លោកត្រាំរករឿងចិនករណីរំលោភសិទ្ធិមនុស្សនៅខេត្តជីនជៀងរដ្ឋបាលលោកត្រាំបានប្រកាសដាក់ទណ្ឌកម្មអ្នកនយោបាយចិននិងអ្នកជំនួយចិនដែលត្រូវទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនៅជីនជៀងនិងនៅទីក្រុងហុងកុងក្នុងស្ថានភាពនេះទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនបានដើរក្រឡាប់ថយក្រោយវិញស្របពេលដែលអាមេរិករំកិលទ័ពទៅដាក់ចំគោលដៅជាច្រើននៅសមុទ្រចិនខាងត្បូង ដែលពីប្រទេសជិតខាងធ្វើឲ្យអាមេរិកមិនអាចចោលអំណាចរបស់ខ្លួនជាអ្នកការពារអ្នកទុនខ្សោយនោះបានឡើយអ្នកវិភាគព្រមានថាសង្គ្រាមអាមេរិកចិនកំពុងតែរងចាំតែពេលវេលាប៉ុណ្ណោះ ប៉ុន្តែអាមេរិកមើលទៅដូចជាមានព្រៀបជាងចិនព្រោះអាមេរិកមានសម្ព័ន្ធភាពដែលរងចាំតែជួយមានដូចជាអូស្ត្រាលីជប៉ុនអង់គ្លេសឥណ្ឌាកាណាដាហូឡង់ជាដើមប្រទេសទាំងនោះនឹងរួមមួយចំនួនទៀតប្រទេសនៅក្នុងតំបន់អាស៊ានដែលកំពុងរងគ្រោះដោយសារតែករណីចិនបានលេបយកដែនកោះរបស់ពួកគេប្រទេសទាំងនោះគេអាចរាប់ប្រទេសវៀតណាមទៀតផង សម្រាប់ចិនទំនងមានតែកូរ៉េខាងជើងមួយប៉ុណ្ណោះដែលអាចជួយចិនបានចំណែកឯរុស្ស៊ីទំនងមិនប្រកាសនោះទេទោះជាចិនមានសម្ព័ន្ធភាពជាមួយប្រទេសកុម្រីមួយចំនួនដូចជាគុយបាអ៊ីរ៉ង់និងវេណេស៊ូឡាក៏ដោយតែប្រទេសទាំងនោះទំនងមិនអាចជួយចិនបានដូចចិត្តនោះទេចំណែកឯប្រទេសអ៊ីរ៉ង់វិញពេលនោះកំពុងតែប្រឈមមុខនឹងការដាក់ទណ្ឌកម្មធ្ងន់ធ្ងរណាស់ពីសំណាក់សហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិដោយសារតែប្រទេសនេ
្បាប់អន្តរជាតិដោយឡែកសម្ព័ន្ធភាពមួយទៀតរបស់អាមេរិកនៅមជ្ឈបូព៌ាគឺគេមិនត្រូវភ្លេចទេអ៊ីស្រាអែលអ៊ីស្រាអែលជាប្រទេសខ្លាំងក្លាមួយផ្នែកយោធានៅក្នុងតំបន់នេះប្រទេសនេះអាចទប់ទល់ប្រសិនបើអ៊ីរ៉ង់ធ្វើចលនាទ័ពមកជួយប្រតិចិនតែបែបនេះក្តីសហរដ្ឋអាមេរិកនៅតែមានសម្ព័ន្ធភាពរឹងមាំខ្លាំងក្លាបំផុតគឺអង្គការយោធា NATO ដែលមាន30ប្រទេសនោះអង្គការយោធា NATO កំពុងតែដាក់ពង្រាយកងទ័ពរបស់ខ្លួននិងគ្រឿងទ័ពវិទ្យុរបស់ខ្លួននៅអឺរ៉ុបខាងកើតដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ប្រទេសរុស្ស៊ីក្នុងនេះហើយដែលអង្គការ NATO ជាតុល្យភាពទប់រុស្ស៊ីបានយ៉ាងខ្លាំងមកដល់ពេលនេះបើសង្គ្រាមចិនអាចផ្ទុះឡើងតើអាចកើតសង្គ្រាមលោកលើកទី3ដែរឬទីសង្គ្រាមលោកលើកទី1និងទី2ផ្ដើមចេញពីប្រទេសអាល្លឺម៉ង់សង្គ្រាមលោកលើកទី1ផ្ទុះនៅឆ្នាំ1914ដល់ឆ្នាំ1918និងសង្គ្រាមលោកលើកទី2ផ្ទុះឡើងនៅឆ្នាំ1939ដល់ឆ្នាំ1945សង្គ្រាមទាំងពីរលើកនេះគឺកើតឡើងបានដោយសារតែអាល្លឺម៉ង់មានគំនិតចង់កាន់កាប់រៀបចំពិភពលោកឲ្យស្ថិតនៅក្រោមអំណាចរបស់ខ្លួនបើខ្លួនសម្រេចមេឆ្តានេះបាននោះប៉ុន្ត
ែរឿងនេះមិនអាចទៅរួចទេការចូលពាក់ព័ន្ធពីសហរដ្ឋអាមេរិកបានបន្សាបឥទ្ធិពលអាល្លឺម៉ង់និងបព្វពួករហូតដល់អាមេរិកប្រើប្រាស់ប្រទេសទាំងនោះជាឈ្នន់ដើម្បីខ្លួនឡើងជាមហាអំណាចមកដល់សប្តាហ៍នេះត្រង់ចំណុចទាំងអស់នេះហើយធ្វើឲ្យមានការគិតទៅរកភាពតានតឹងនៅសមុទ្រចិនខាងត្បូងដែល National Interest មើលឃើញថាចិនពិបាកប្រកបប្រកាសនិងរុញឲ្យមានសង្គ្រាមលោកលើកទី3ព្រោះសម្ព័ន្ធមិត្តរបស់ចិនពិតប្រាកដមានតែកូរ៉េខាងជើងមួយតែប៉ុណ្ណោះសង្គ្រាមលោកលើកទី3អាចកើតមានលុះត្រាតែរុស្ស៊ីចាប់ដៃជាមួយនឹងចិនប៉ុន្តែរុស្ស៊ីនិងចិនក៏ធ្លាប់ជាសត្រូវនឹងគ្នាគឺសង្គ្រាមព្រំដែននៅឆ្នាំ1969បែបណាក៏ដោយកោះមួយចំនួននៅសមុទ្រចិនខាងត្បូងបានធ្លាក់ក្រោមការគ្រប់គ្រងរបស់ចិនទៅហើយកោះទាំងនោះរួមទាំងកោះដែលចិនទើបស្ថាបនាឡើងជាង10កោះកំពុងតែប្រែក្លាយទៅជាមូលដ្ឋានកងទ័ពរបស់ចិនដោយចិនបានដាក់ពង្រាយរួចហើយនៅកំជ្រួចជនហោះចម្បាំងកំភ្លើងធំទៀតផងបើដូចនេះចិនទំនងមិនខ្លាចធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកនោះទេប៉ុន្តែសំណួរសួរថាតើចិនអាចឈ្នះសង្គ្រាមជាមួយនឹងអាមេរិកតែមានសម្ព័ន្ធមិត្តអង្គការយូធីណាតូដែរឬទីដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info